បងប្អូនតើអាកាសធាតុប្រមាណអង្សាសេដែលធ្វើឲ្យចន្ទីបាទវាមានអត្រាភាគរយច្រើនក្នុងការតម្លាក់ក្តឹបបានល្អបងប្អូនគឺចន្លោះចាប់ពី28ដល់34អង្សាអាកាសធាតុប៉ុណ្ណឹងគឺស័ក្តិសមបំផុតក្នុងការបង្កាត់លំអងកេសរញីឈ្មោះដើម្បីតម្លាក់ក្តឹបបាទអញ្ចឹងបងប្អូនមើលទោះបីជាចេញរាយរាយមួយចកោបានត្រឹមតែ10 10ជាងប៉ុន្តែចេញអស់អត់មានសល់មួយមេឃទេបងប្អូនមើលបាទអញ្ចឹងសម្រាប់ សរាយសមុទ្រជាមួយនឹងបរុនខ្ញុំបញ្ជាក់ពីតួនាទីវាឯកទេសក្នុងការបង្កាត់លំអងកេសរញីឈ្មោះដើម្បីតម្លាក់ក្តឹបតែបើបានជាក្តឹបមកហើយជួបបញ្ហាក្រៀមបាទអាហ្នឹងបងប្អូនត្រូវសង្កេតមើលទៅលើទី1សម្មាចូលផ្កាបើសម្មាមិនចូលមើលទៅលើបញ្ហាអាកាសធាតុថ្ងៃឡើងក្តៅយប់ឡើងត្រជាក់បាទមានសើមស្អិតសើមប្រៃឬមេឃចុះអាប់អានឹងហើយជាមូលហេតុដែលធ្វើឲ្យចន្ទីកើតទៅជាជំងឺផ្សិតអញ្ចឹងបើល្អបំផុតបងប្អូនបាញ់បរុនទឹកឃ្មុំត្រូវលាយជាមួយនឹងសង្កសីចូលទៅឲ្យហើយ ករណីបើសិនជាលោតបានមកជាផ្លែមកជាក្តិបបែបនេះហើយចូលជំងឺផ្សិតអាហ្នឹងបងប្អូនបែងចែកឲ្យដាច់ត្រូវប្រើថ្នាំផ្សិតមិនមែនសង្កសីទេពីព្រោះនេះនៅពេលដែលចន្ទីបែកញើសហៀជ័រស្អិតស្អិតមានផ្សិតឡើងមកបែបនេះហើយវានឹងធ្វើឲ្យចន្ទីមិនអាចដាក់សាច់បាន DC ធ្លាក់ទៀបដាក់សាច់មិនបានល្អបាទអញ្ចឹងបើសិនជាបងប្អូនចង់បានជាមួយនឹងថ្នាំផ្សិតដែលមានធាតុសកម្មល្អខ្ញុំណែនាំធាតុសកម្ម2ទី1 Hexagonazole បើបូកជាមួយនឹង Carbendazim គឺកាន់តែល្អ។